តើនៅក្នុងថ្ងៃសៅរ៍ទី18ខែកញ្ញានេះវាសនារបស់អ្នកទាំង4នឹងខ្លាយទៅជាយ៉ាងណាខ្លះចង់ដឹងថាតើវាសនារបស់អ្នកឆ្នាំទាំង4នេះនៅក្នុងរង្វង់ថ្ងៃសៅរ៍ទី18ខែកញ្ញានេះនឹងទៅជាយ៉ាងណាខ្លះនោះសូមចូលស្ដាប់ការទស្សន៍ទាយដោយខាងក្រោមទាំងអស់គ្នាឆ្នាំមមីអ្នកដែលកើតនៅក្នុងឆ្នាំមមីនៅក្នុងថ្ងៃនេះសំណាងចេះតែកើនឡើងជាលំដាប់ចំពោះជីវិតរបស់អ្នកនឹងមានការរីកចម្រើនលូតលាស់សន្សឹមពីមួយជំហានទៅមួយជំហានមិនថមថយនៅឡើយដូច្នេះទោះធ្វើអ្វីៗក៏គង់តែងតែទទួលបានផ្លែផ្កាគួរជាទីគាប់ប្រសើរមិនថាការងារចាស់ឬការងារថ្មីតែងតែហុចផលត្រឡប់មកវិញជានិច្ចឆ្នាំរកាបើទោះបីជាជីវិតរបស់អ្នកមើលទៅមិនសូវជាសម្បូរបែបដូចគេក៏ពិតមែនក៏ប៉ុន្តែក៏មានសេចក្តីសុខក្នុងចិត្តក្រណបើជាងមុននិងក្រណបើជាងមនុស្សមួយចំនួនដែលមានទ្រព្យសម្បត្តិតែគ្មានសេចក្តីសុខក្នុងចិត្តចំពោះការប្រកបមុខរបរនានាវិញរមែងទទួលបានផលល្អបង្គួរមិនមានការខាតបង់អ្វីនោះឡើយហើយរាល់ការនិយាយស្តីទៅកាន់នរណាម្នាក់ក៏បីមានការពិចារណាឲ្យបានច្រើនដងសឹមនឹងនិយាយពុំដូច្នោះទេនឹងមានហេតុផលមិនល្អពីការនិយាយស្តីរបស់អ្នកជាក់ជាមិនខានចំណែកក្នុងផ្លូវស្នេហាវិញត្រូវចេះយោគយល់គ្នាឲ្យបានច្រើនទើបទំនាក់ទំនងរវាងគ្នាកាន់តែល្អឡើងល្អឡើងឆ្នាំជូតនៅក្នុងរយៈពេលនេះអស់លោកអ្នកនឹងទទួលបានផលល្អល្អសម្រាប់លោកអ្នកទាំងដំណើរនៃកិច្ចការងារនិងទំនាក់ទំនងជាមួយអ្នកក្បែរខ្លួនពីព្រោះថាតែងមានការសហការពីអ្នកដទៃដែលជាជំនួយជួយហុចផលផ្លែផ្កាមកវិញកាន់តែគាប់ប្រសើរគួរជាទីពេញចិត្តចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញត្រូវតែមានភាពរវេះរវៃបន្តិចទើបអាចទទួលបានផលធំគ្រាន់បើមកវិញបើពុំដូច្នោះទេទ្រព្យសម្បត្តិរបស់លោកអ្នកដែលបំរុងធ្លាក់ចូលហោប៉ៅនឹងត្រូវសាយផុតទៅវិញជាជាមិនខានសម្រាប់នៅក្នុងថ្ងៃនេះដែរបើលោកអ្នកចង់ចរចាការងារឬនិយាយពីរឿងសំខាន់នោះនឹងទទួលបានជោគជ័យគួរជាទីគាប់ប្រសើរហើយរាល់ការសម្រេចចិត្តនានានៅពេលនេះគឺជាពេលវេលាដែលល្អនិងស័ក្តិសមចំពោះអ្នកបំផុតរីឯការធ្វើដំណើរចិត្តឆ្ងាយរមែងជួបតែសេចក្តីសុខនិងប្រកបដោយសុវត្ថិភាពជានិច្ចទាំងសម្ពាធដែលអ្នកធ្លាប់មានកាលពីពេលរដងនឹងត្រូវរលាយបាត់បន្តិចម្ដងចាប់ពីពេលនេះតរៀងទៅហើយ